បាទថ្ងៃនេះលក់អិតចាយចេញមកគ្រឿងអិតចាយច្រើនណាស់បាទឃ្លាព្រោះចាអៀតបាទចាអៀតខ្លាំងហើយគ្រឿងអិតចាយប្រមូលពីភ្ពេញមកដែរបាទខ្ញុំដឹកមកឡានមកបាទឥឡូវសរុបលក់ជាមើលបានប៉ុន្មានបងប្អូនបាទនេះអិតចាយសើមានជីបាទមិនធម្មតាសើមជីដាក់គ្រប់11គីឡូហើយជីកគុំៗខ្លាំងមួយហ្នឹងបាទនេះអីវ៉ាន់អិតចាយបាទប្រមូលនៅនឹងផងនៅភ្ពេញផងប្រមូលមកទាំងអស់បាទនេះបាទនេះអូជុកកូនជុកផែនបាទនេះអ៊ំបាទតកាយអត់ចាយអ៊ំនឹងចិញ្ចក់ឯងចិញ្ចក់ឯងចិញ្ចក់ដាក់យកបង្ហាញយកបង្ហាញធរឲ្យមើលវិញឡោអាបាទនេះលក់ទាំងអស់អំពូលចំត្រីកាលពីមុនហ្នឹងម៉ាស៊ីនបូមទឹកឯហ្នឹងអាម៉ាស៊ីនបូមទឹកត្រីទូចទូចហ្នឹងបាទបាទអ៊ំចាយពងកត់ពងកត់ជីបាទបាទណាម៉ាប់ហើយញងជួយតាមនេះតាមនេះអត់នេះបោលកសាំងចាំចាំខ្ញុំចាំពោតតោដៃដែរអូនហើយអូនដាក់លើមកលើខាងមើលគាត់ណហើយអត់ចាយ4គីឡូ7ថ្ងៃបងប្អូនព្រមមកដល់នេះអត់ណាប្រាប់ខ្ញុំទៅចាអៀតណាបងប្អូនអើយទុកអីវ៉ាន់នឹងចាអៀតខ្លាំងមួយហើយដល់ពេលយើងលក់អញ្ចឹងបានលុយបានលុយផងបាទសរុបម៉ៅមកទៅ100,000ហើយហើយចូលចោលអីយ៉ាអូមានដល់30,000ទៀតតែប៉ុណ្ណឹងឯនោះទៀតឃើញយូរតយ៉ាអត់ទេកំប៉ុងនៅប៉ុណ្ណឹងឯងមកយកមកដាក់ណាដាក់ណានេះមានខ្សែភ្លើងមានអីទៀតណាអ៊ំខ្សែភ្លើងអាខ្សែសខ្សែស្ពាន់ហ្នឹងខ្ញុំអាចចង់អញយកបាទថ្ងៃនេះខែបាទកំប៉ុងកំប៉ុងអ៊ំគាត់ថាតែថ្លឹងអញ្ចឹងមានទឹកខាតគីឡូគាត់ចាក់ចាក់ទឹកចេញអស់យកដោយថ្លឹងដោយទឹកងប់ហ្នឹងហើយមាញ់2ថងទេក៏មួយថងហ៎កំប៉ុង2ថងក៏មួយថងមួយថងហ៎គាត់ខ្ញុំតម្លាក់លើលម្អខ្ញុំដាក់ផ្សេងចឹងឡប់ឲ្យច្រឡំទេចូលចូលចេញមកយកអ៊ំបានទៀតនេះអ៊ំកង់ទៀតបានមានខ្សែភ្លើងអានេះដៃលេខអូយកុំអោយវិញបិទចោលដៃលេខ2អឺលោកចាស់ខ្លាំងខ្ញុំដល់ឲ្យមានកូនឈ្នួលឯនឹងវាអត់មានវាទៅរៀនអស់មិនទេមានកម្លាំង2នាក់នេះជួយហើយជួយអត់ដាក់ទៅឈ្មោះទីបាទចាំមើលបានប្រហែល100,000ហ្នឹងអ្នកគ្រូដៃលេខ2អ្នកគ្រូពេទ្យបាទតកែរវល់រហូតបាទទូសាប់រវល់រហូតអូលេខ2នៅនេះទៀតតដាក់ខ្លាំងលេខ2ចូលទៀតនេះស្មើច្រឡំច្រឡំមួយគ្នាតែលេខ2តែលេខ2អានេះខ្សែភ្លើងនៅលោមកតែពូតកែសិនឡើយខ្ញុំអានេះលេខ3លេខ3នេះទីណៃចាតែចូលមកទៅហេតុពេលនាំកម្មពីបរិមបលហុកចុះនេះលេខ3ល្មមហើយណា3គីឡូ3គីឡូនឹងខ្សែភ្លើងនោះខ្សែភ្លើងស្ពាន់ណា3គីឡូយើង3000ដាក់ទៅនេះមកពួកខ្ញុំត្រឡប់មកដល់នេះនេះខ្សែភ្លើងតោះនេះខ្សែភ្លើងស្ពាន់ដល់ចេញតែប៉ុណ្្នឹងតើលើទៅលើទៅណាមិនតិចនេះមកធ្វើដកចោលដាក់បាននឹងគាត់ប្រញាប់អញក៏ប្រញាប់ដែរចៅអើយដាក់មកអឺដាក់មកលេខ2អ
នេះដៃជុំសើសូននីសើអីនេះបើក្រាក្រាទៅណាបងទៅជាប់ហ្នឹងចាំគេថាមិនទៅបងក្បាលនោះទៀតគេមើលឃើញដៃលេខ2ដាក់អស់ទៅលេខ2អូវាយទៅវាយអ៊ូហ្មងទៅគេថាសរុបហ្មង50រៀលសរុបជក់កើតទី50រៀលមកបាយបើយកកាយយកទៅជិះនឹងជក់ខ្មៅវាអត់ជក់ខ្មៅបាត់ចូលទីនេះក្នុងនេះមានខ្សែភ្លើងចានេះប៉ុន្មានគីឡូដាក់1500បាត់ទៅហើយនេះឡូកុំអាចដាក់អាមុន3គីឡូដាក់ចេះមកជួជួលេខ2អាមុន3គីឡូបង4ទៀតបើចាំលើកប្រវត្តិឲ្យយើងចាំលើកដាក់ដល់លើលំអអាពុកមួយអាលើដល់អាដែកទៅកំប៉ុងដាក់នេះដាក់ឲ្យ4ខាំអានេះដេរ៉ាអានេះជួឲ្យយើងយកដាក់នេះវិញជួនឹងជួទឹកសុយលេខ2នឹងជាមួយគ្នាមិញអញអើយអ្នកគូបញ្ញាផងរួយកាត់អានេះចោលយាយជួចោលស្មានស្មានអាណាអញ្ចឹងដាក់ស្មានស្មានទៅមិនខ្លឹងដាក់តាស្មានហ្នឹងហើយចាំមកទៅយកមុតដៃអត់ខ្លាចឆាតទេវាទៀតមកអញ្ចឹងលោកអ្នកគ្រូបញ្ញាកាធ្រៃកាធ្រៃហ្នឹងនឹងដាក់ត្រង់ទៅឃើញកាធ្រៃអាតែធំយកធំតែភ្លឹងខ្សែភ្លឹងអីអានេះខ្សែកាមេរ៉ាតែអ៊ីនធឺណិតមិនអីមិនទៅខ្សែអ៊ីនធឺណិតលោកទៅឆេះទៅជីផេអត់គ្រូដឹកអាណាមិនកើតដាក់ទៅគាត់ទៅយកដឹកយកទៅទៅដឹកយកខ្ញុំអត់ចង់បន្លប់លោកគ្រូតែគាត់អាណាមទិញវ៉ាន់យកតាមយកទៅសាក់មួយខ្ញុំស្គាល់បើទិញតែណាទិញបានទិញអាណាទិញបានយកទៅចាចាខ្ញុំស្គាល់ទិញមែនខ្ញុំអត់ចង់និយាយចាម៉ាស៊ីនខ្មៅហ្នឹងអានខ្មៅចោលខ្មៅគេអត់យកអត់ក្នុងហ្នឹងវាមានដេរ៉ាមានអីក្នុងហ្នឹងមានដេរ៉ាអីក្នុងហ្នឹងលើកទៅលើកមើលទៅមកទៅទីនេះដែរមកចាំចង់តែយកទេតែខ្លាចយកវាមិនចាំដឹងថាមានស្អីខ្ញុំដឹងដែរក្នុងហ្នឹងអត់មានឆាកថាចឹងចៅជួខ្មៅជួបើជួនោះអត់មកលើកនេះវិញតែមានមុខក្នុងហ្នឹងហ៎មានស្ពាន់មានអីហ្នឹងយកលុយមកគាត់ឲ្យលាក់មកឲ្យរើមើលខ្លាំងឲ្យគាត់បញ្ញាប់មកចាក់ចាក់លើកចាក់លើកចាក់មួយមួយទៅនេះហ្នឹងតើឈិនឆៃឈិនឆៃដាក់ដៃបាច់ទៅច្បាស់លាស់ហូពេកគេបែរថ្លៃម៉ៃទាំងអស់ហ្នឹង 5,000 ហ្មងទៅលើទៅអូទិញលាក់គេអត់យកណាអានេះអត់យកចាគេយកទេអ្នកគ្រូយក 5,000 ទៅកោអានេះមួយគីឡូថ្លៃបាន 100 នេះគេអត់យកទេណាស្រួយយ៉ាងខ្ញុំយកនេះនោះលុយគាត់ឯងយកថងមកអាណាគេមិនយកទៅទេទៅមិនឲ្យលុយទេខ្ញុំដឹងដែរតែកុំឲ្យលោកគ្រូអ្នកគ្រូថាមកដាក់សបាយអានេះខ្ញុំចូលលោកគ្រូថាអញ្ចឹងឲ្យអាណាដែលថាទិញកើតយកទៅទេអីជួយខ្ញុំលាក់បន្លប់តកែដែរហ្នឹងតែបើនេះអត់យកមកអត់យកទេអានេះយកសាំងខ្ញុំអាកម្រោមខៀននោះបោះជួបពុកអូអានេះអត់ទេអានេះសម្រាប់គៀបតខ្សែខ្ញុំយកអត់មកមកចេះអានេះសម្រាប់បោះប្រាស់ទៅកូនយកបានដេកដែរនៅជួយយកមិនអីកូនជប់អត់អូនយកបោះដេកលេទៅទូចាក់ឲ្យគេមកឲ្យដាក់ចាក់ឡាមើលអាណាទុកអាណាចោលមានកាតអត់ញោមមានទូទួយវ៉ាបើអស់ចោលអស់នេះកូនចោលសពើមកយកទៅយកកាយកមកកាយកកុំអីខ្ញុំជួហើយជួយយកលោកគ្រូអ្នកគ្រូអត់ខ្ទេចអត់ຕົកទេអូនអញដើររួមមើលកូនថងដាក់ដៃយកខ្លាំងឲ្យគាត់ទេថងថាខ្ទេចដាក់ដៃថងដៃមកកូនគេដបយកដបទិញយកដបលក់ថោកថោកដបយកដបត្រីទេចាគេយកដបដឹកត្រីយកដងខំរយហែងហត់ឈ្នួលក្នុងឡាន
អីគូនេះដាក់នេះគូនដាក់នេះអើម៉ៅអត់ម៉ៅហ្នឹងម៉ៅទៅតែគេយកគេអត់យកវិញបើខ្ញុំម៉ៅគេយកខ្ញុំយកឲ្យលោកពូ5000យើងលក់ទៅនឹងលោកពូម៉ៅទាំងអស់ហ៎វក់យើងបាច់ស្លឹកមកអីម៉ៅទៅហ្មងឡានដែលដែលលោកពូជួយចិត្តអានេះគុំដល់មិនដែលជាដាក់ដល់នេះវាមានពណ៌មានពណ៌ជាដាក់សាក់មើលជាសាក់មើលចៅអូនដាក់មកអញមកដាក់ដល់ជិះប៉ណ្ណឹងមកកូនលើកដាក់មកដៃនេះកន្លះគីឡូដាក់ដៃចឹងដៃអានេះគ្រឿងមកចាក់ដល់អានេះក៏ផ្លឹងឡើងឡើងបានមកហើយលុយគាត់បោកមកលោកគ្រូដៃកន្លះគីឡូដៃបោកនេះ5ខាំទៀត500ចាបោកទៅតែបន្តមកចាំហៅអូនលើកដៃចេញទៅនោះកូនមិញវាលើកដាក់មកកូនដាក់មកមកអុយមួយចាំកូនអីមួយចាំចាំហើយខ្ញុំលោកបោះចាក់ចាក់ហ៊ានយកខាច់ចោលខាច់អីមកចោលខ្ញុំខ្លាចណាស់បើអីចាយបងនៅវិលទៅតែហួរវាលេចបាក់ស្លាប់មួយហើយຕົកនំចៀនចាស់កូនចាចៀនឡំពេញនឹងសត្វសម្បុកសម្បត្តិអីចាយខ្ញុំជាប់ពណ៌នេះថ្មីជាមួយដោះកូនបានមកហើយបានអាចដោះស្រ័យផឹកងាកបាន3គីឡូជាប់ពណ៌មិន1គីឡូ300លោកគូជាថានឹងផឹកណាអត់ផឹកផងជប់សានញ៉ាំមើលអីអោយណោះណោះអោយណោះចៅអានេះបើយកការយកបានទៅដល់នៅវាយទៅបានស្អីលោកគូជួយគិតមើលវាខ្ញុំដឹងដែរថាក្នុងវាមានស្អីអាចមានស្ពាន់មានអីដែរណាអោយតាបានគិតលុយលោកគ្រូសិនតាគិតលុយសិនចាំយកអានេះទៅបោះចោលបើបានលុយទៀតគុំយកទៅគូប៉ែតមានជាងខ្ញុំទៀតខ្ញុំមានស្អីទាន់មានបើកូនខ្ញុំនៅពងអាមីបងបានបើគ្រូពេទ្យមានជាងតកែអត់ចាយចាហើយបើមីប្អូននៅស្តានៅអីឡើយវាមានចេះអត់ទាន់ហើយខ្ញុំផងមីប្អូននៅបានតែមីបងទេម៉ាក់បងគេមានគ្រូសាទៅហើយកំប៉ោងលោកគ្រូពេទ្យអត់សាបញ្ជាអញ្ចឹងបានមានអត់មានបញ្ជាលោកគ្រូអូនបានញឹមជូគិតអស់វាលឿនបុកអឺដេរ៉ានេះរួម804ខាំបងប្អូននេះ3គីឡូអត់ដបងអានេះអានេះ4ខាំតែ800ចាចាមកខាំ200អានេះអាចជាប់ពណ៌ជាប់ឡើងដបងនេះ3គីឡូ3គីឡូអឺច្រឡំបាត់អា3គីឡូជាប់ពណ៌ណាមិអូនហ្នឹងហើយ3 1គីឡូហ្មង1គីឡូ300 1គីឡូ300 4គីឡូអា4គីឡូនេះជាប់លេខ2អ្នកគ្រូខ្ញុំច្រឡំអីវាយអាណាថោកជាងគេបោកចុះគ្នាមកអា4អាណាដែលតម្លៃថោកគេខ្ញុំនិយាយហ្នឹងមិនមិនច្រឡងពីលើយកមកដាក់ឥឡូវនឹងដៃផ្សេងទេខ្ញុំនេះទឹកផ្សេងទេ1500នេះ3គីឡូនេះ3គីឡូជាប់ទឹកសុទ្ធហើយអា3គីឡូមុននោះជាប់ពណ៌អាមកបាច់ជាមួយតុកកៅអីចាចាសរសេរទេនឹងអាជាប់តុកកៅអីនោះ3គីឡូជាប់ពណ៌នេះ3គីឡូទៀតទាំងអស់វា6គីឡូណាដោះស្រែបានមកកេះអត់មកទៅ3នឹង39អានេះ3900ទៀតឡើយយកលប់អាអ្នកចេះមកមិញអានឹងជួពណ៌ខ្លាំងពីដងណាគ្រូណាអាមុននេះខ្ញុំយកមកដាក់ទីនេះមិញចាចាហើយអា4គីឡូមិញនេះអា4ហើយ3វាយអាណាតម្លៃថោកជាងគេមកហ្នឹងហ្មងជប់ចិនវា2ដងទៅហើយមិនច្រឡំដាក់2ដងហើយអា3គីឡូ1គីឡូហ្មងអា4គីឡូ1គីឡូគីឡូនេះតែជួលេខ2អាណាថោកជាង2ហ្នឹងអាលើនេះវា3គីឡូនេះអាណាថោកគុណអាហ្នឹងមក7គុណ7ដាក់ចេះមក7 5ដងវា35បាទ
លលេលលោអូអត់កើតទេកណ្ដងទៀតសិនយើងខ្លាំងដំបូងមិនប្រមាណគីឡូហ្មងអាជួពោះឲ្យຕົកអីនោះទៅអីទៅម៉េចចៅចៅហ្មងចៅគ្រូខ្ញុំចង់អ្នកគ្រូបានយើងណាអត់បានទេចៅ3អាមុន3ទៅ2 3គីឡូមិនបាច់គិតលុយអាហ្នឹងអស់ពេលវេលាចៅចៅចៅហ្នឹងមួយទៅអានឹងយកមានន័យថាឲ្យមានន័យខ្ញុំឲ្យមកគិតទៅទៅចង់ឲ្យចង់គិតតែអញ្ចឹងនៅនឹងគិតនៅនឹងឡើយមិញអីខ្វះអ្នកតេមកបោះប៉ុណ្្នឹងសិនបោះប៉ុណ្្នឹង30000ឡានតនកត់ចៅ31000ណែ30000 31000 34000 34500ហ្នឹងហើយបានកន្លះកេះហើយ34500បងនេះអានេះ3000ណអ្នកគ្រូ3000កញ្ចេះទៅកុំចោលបាបខ្ញុំអានេះ4និង3 7 7គីឡូនឹងវាជាប់7 5ដល់35ទៀតអ្នកគ្រូឲ្យអត់យកទៀតឲ្យយកយកឲ្យអាចចេះចេះដាក់ទៅណែលឈរទៅនេះចោលឈរឲ្យចោលទៅ3500ទៀតអ្នកគ្រូណោះចាចាហើយមកអានេះជាប់ពណ៌មិញ900តោះរួចគ្នាបាត់ហើយអ៊ីចឹងអានេះអានេះកំប៉ុងដេរ៉ាយឹកគិតខ្លួនអ្នកគ្រូណោះលើបោកអត់អត់បាន40000ផងណា30000 4500បាបមិញឲ្យម៉ៅ100000 3 4 3 6500នៅគ្រូណាដបសិននេះនេះ3 3 3 3នេះហ្នឹងហើយ65បូកឲ្យ9អត់ទៅប្រញាប់អត់ទៅលប់ប្រមាណទេទាស់តែអញ្ចឹងអឺ41900ឲ្យអ្នកគ្រូ44000អ្នកគ្រូណាចាចាលោកងាប់រហូតចង្អោបានតែ42000ប្រញាប់ឲ្យជួយប្រមូលអានេះទៅផងចាខ្ញុំចុះតែខ្ញុំអត់ចង់និយាយថានិយាយនេះចេះចេះចុះយកទៅលក់អត់កើតទេអត់លក់ទេអាខ្មៅខ្មៅខ្ញុំចេះតែឥឡូវយើងការងារយើងទៀតខំដឹកពីពេញមកបានតែ42000ហេបាន10រៀលជាងទេណាបានលុយក្មេងក្មេងក្មេងចាយអាប់អត់ខ្ញុំ10000ខ្ញុំឲ្យលោកអ្នកគ្រូ2000វិញណាគ្រូណាចាគាត់ក្មេងក្មេងទិញទឹកអំពៅខាតចំណៃតាមម្ដងគាត់វាអត់បាទទេណាគ្រូចាអានក្រុមខែហ្នឹងអាក្រុមខែហ្នឹងក៏រើចេញអស់ហ្នឹងទៅកញ្ញាញុងហើយនឹងអាម៉ាប់ឈ្មោះអីអាម៉ាប់ឈ្មោះម៉ាប់ចឹងមកណាដៅបើសិនទុកវិញជាអៀតដល់កជាអៀតពេញហ្នឹងបងព្រមក្រែក្រុមអីហ្នឹងហើយខ្ញុំនេះក្នុងធុងហ្នឹងថាណែនណាន់តាន់តាប់ហ្មងបាទពេញហ្នឹងពេញហ្នឹងទៅអស់បាទហើយបើយើងចេះតែស្ដាយអានេះអានោះទុកកំប៉ុងទុកម៉ាស៊ីនបូមទឹកទូចតាចអីហ្នឹងចាប់ប្រោយពេញហ្នឹងដែកបងក៏ធ្វើផ្ទះកាត់ដាក់ទៅនេះមកវោមកកណោក៏ដឹកទៀតនេះបាទហើយនៅក្នុងនេះក៏មានអើបិលសរុបទៅស្តេវ៉ាន់អេចាយបាទឥឡូវលក់ម៉ាត់បាន10ដុល្លារ5កាក់ណា10ដុល្លារ5កាក់ដុល្លារអាមេរិកបាទ10ដុល្លារ5កាក់ក៏ដឹកពេញមកលំអរបស់ក៏ដែរហ្នឹងលោកគ្រូបោះខ្ញុំបោះខ្ញុំបាទតាមហៅអេចាយប្រហែលថ្ងៃគេអត់មកដល់មិនអើបើចឹងយើងវាស្មុកស្មាញអីវ៉ាន់ពេញហ្នឹងនឹងលើតុកលអីកណកដឹកពេញហ្នឹងតែស្រួមស្រួលពោះចូលនៅផ្លុកទុកញ៉ែញ៉ៃច្រើនចឹងឥឡូវអេចាយយកទៅយើងឆ្លាស់កន្លែងឲ្យបានលុយទៀតបានលុយឲ្យខ្វៃខ្មៃលុយមិនខ្មៃជួយឲ្យខ្មៃខ្មៃចាយម្សាលងចាស់បេះក្នុងព្រៃកន្លងហ្នឹងបាទ
នៅប្រសិទ្ធសាស្វិតអញ្ចេះខ្វះហើយបងប្អូនត្រូវការកសាំងតាក់តោមកខ្ញុំបងប្អូនណាម៉ាក់ចន្ទរាបេះធម្មជាតិក្នុងព្រៃបងម៉ាក់ចន្ទរាបេះលក់អីចន្ទរាមានលក់បងចាស់ក្រាប់បងប្អូនមើលនេះធម្មជាតិបាទហើយនេះម៉ាក់ចន្ទរាឲ្យខ្ញុំមកនេះពីចន្ទដែកពីចន្ទដែកហើយចាស់ក្រឹកហើយបេះក្នុងព្រៃបាទថ្ងៃនេះស្លមកជូរមួយត្រីងៀតតែកេះណាចាក្តាប់មួយត្រួយ7ត្រីកេះខ្ញុំដាក់ទាំងមូលទាំងមូលខ្ញុំអត់កាត់ទេបងប្អូនត្រីកេះស្រស់តើអឺងៀតត្រីកេះបាទងៀតប្រៃត្រីកេះយកមកស្លលមមឆ្ងាញ់មួយក្បាស7ហ្នឹងប្រសាំងបាទហើយថ្ងៃហ្នឹងទំលក់អេតចាយហើយថ្មីថ្មោងបានបាន42,000ណា42ណា10ដុល្លារអឺ5កាក់ណាចាអាមេរិកឥឡូវហូបមួយថ្ងៃថ្មីស្លហ្នឹងកោះយ៉ាងទៀតចាហើយ7ផងកសាំងផងមិនជូរមកហើយ7វាអត់ជូរប្រហែលទេបាទជីវភាពពិតបាទរស់នៅជ័យក្រុងបាទខ្ទមស្រែចំការគឺអញ្ចឹងបាទបាទហិច្ក្រានបាទចំការអញ្ចឹងបាទនេះបាទមានផេះមានអីបាទអញ្ចឹងអញ្ចឹងបាទអញ្ចឹងអញ្ចឹងបាទហើយមានរួយហោះ1 2បាទឆ្កើដាក់កំប៉ុងស្លោតអស់ទុកឯងក្លាសេកុំអីក្លាសេអត់កើតណាក៏ទេធម្មជាតិម្យ៉ាងដែរពេលដែលវានៅក្នុងសបកវិញណាវាអត់ស្អុយទេណាតែបើនៅក្រៅអាចនេះនៅបន្តិចទៀតបដាយឯងឡប់យំគប់គ្រូគ្រូកឡោតហើយប្រកឡើងសັດយំឆ្លៃឆ្លងមកប្រៅស្លោបងប្រហុកបានអញ្ចឹងយើងអត់បងប្រហុកទេដោយសារត្រីរបស់យើងប្រៃស្រាប់ហើយត្រីងៀតប្រៃស្រាប់ហើយលររបស់យើងឆ្អិនហ្នឹងបងម្រះប្រៃចូលអូដាក់ម្រះប្រៃចូលនិយាយវាឈ្ងុយឈ្ងុយឈ្ងប់ហ្មងមកឲ្យជូរខ្លាំងល្មមមកល្មមឆ្ងាញ់មកហើយយកមកកម្ដៅឡើងវិញ